បាទសូមគោរពអនុញ្ញាតជម្រាបសួរបាទពុកម៉ែបងប្អូនជាទីគោរពរាប់អានបាទជួបជាមួយខ្ញុំបាទសាច់ថ្មីម្ដងទៀតហើយថ្ងៃនេះបាទថ្ងៃនេះដែរបាទខ្ញុំបាទបាននាំយករថយន្តបាទថ្មីមួយទឹកបាទម៉ាកផ្សេងជាច្រើនគ្រឿងមកធ្វើការថតចែកជូនពុកម៉ែបងប្អូនដែលកំពុងតែស្វែងរកទូជិះជាលក្ខណៈគ្រួសារផងដែរបាទខ្ញុំបាទនឹងធ្វើការថតបាទលម្អិតអំពីរថយន្តមួយគ្រឿងបាទជូនពុកម៉ែបងប្អូនបាទមើលច្បាស់តែម្ដងបាទបើសិនជាពេញចិត្តនៅការថតហើយបាទសូមបងប្អូនបាទឡើងមកមើលឡើងផ្ទាល់បន្ថែមទៀតបាទនោះនឹងបាទត្រូវគ្នាបាទមុនខ្ញុំធ្វើការថតឡើងលម្អិតជូនពុកម៉ែបងប្អូនបាទសូមពុកម៉ែបងប្អូនថ្មីដែលចូលមកកាន់ Channel ខ្ញុំបាទដែលមិនទាន់បានចុចអក្សរ Subscribe និងដាក់សញ្ញារូបកណ្ដឹងបាទសូមបងប្អូនចុចម្នាក់មួយបាទដើម្បីទទួលបាននៅព័ត៌មានថ្មីរថយន្តមួយទឹកបាទម៉ាកផ្សេងទៀតដែលខ្ញុំបាទនឹងធ្វើការបោះចេញទៅជារៀងរាល់ថ្ងៃផងដែរបាទកុំឲ្យចំណាយពេលយូរសូមពុកម៉ែបងប្អូនតាមដានជាមួយបងប្អូនបាទ 4-5 នាទីបាទដូចបងប្អូនមកឃើញបាទរថយន្តមានច្រើនគ្រឿងមែនទែនបាទគឺនៅស្អាតបាទជាដំបូងខ្ញុំបានធ្វើការថតអំពីរថយន្តម៉ាកលក្ខណៈប្រភេទគ្រួសារតូចបាទគឺ Kia Visto បងប្អូនឆ្នាំ 2002 បាទដោយបងប្អូនមកឃើញបាទ Kia Visto ឆ្នាំ 2002 គឺជាប្រភេទឡានរថយន្តបាទសម្រាប់គ្រួសារតូចបាទគឺប្រភេទឡានស៊ីសាំងតិចបាទហើយជាឡានស្រស់ស្អាតផងដែរដោយបងប្អូនមកឃើញបាទឡាននៅពណ៌ខៀវខ្ចីតែម្ដងបាទផ្លាកលេខភ្នំពេញ 2Q5742 បាទបងប្អូនបាទជាមួយនឹងទឹកថ្នាំក៏ដូចជាចង្គៀងខាងមុខក៏នៅថ្មីមែនទេបងប្អូនអត់មានស្លេកស្លកឆ្កូតឬក៏មានប្រវត្តិស្ងោរដូរពណ៌ទេបាទឡានមួយគ្រឿងនេះគឺធានាជូនក៏នៅស្រស់ស្អាតមែនទេបងប្អូនបាទទឹកថ្នាំក៏នៅស៊ីនមួយជុំទាំងសាច់ដែកទាំងអីក៏ធានាជូនបាទអត់មានបែកបាក់បុកប៉ះទេបាទនៅថ្មីមែនទេបាទដោយបងប្អូនមកឃើញនៅថ្មីមែនទេបាទនៅអែមបាទសម្រាប់បងប្អូនដែលមានគ្រួសារតូចល្មមបាទអាចទិញជិះប្រើប្រាស់បានតម្លៃសមរម្យបាទស្មើនឹងម៉ូតូអាសង់ឆ្នាំ 2001 បងប្អូនបាទគឺយើងជិះរថយន្តយើងមានសុវត្ថិភាពជាងបាទហើយមានម៉ាស៊ីនត្រជាក់បាទជាក់ស្រួលបងប្អូនមកធ្វើដំណើរទីជិតឆ្ងាយមានសុវត្ថិភាពបាទសម្រាប់ទឹកថ្នាំបងប្អូនមកឃើញបាទនៅស្អាតហើយជាមួយនឹងយ៉ាន់បាទយ៉ាន់ស្អាតមែនទែនបាទលេងយ៉ាន់ស្អាតសបកកង់ថ្មីរួចរាល់ជាស្រេចបងប្អូនបាទជាមួយកលុកកលៀតសាច់ដៃគឺអត់មានបញ្ហាទេឡាននេះបាទធានាជូនបាទជាមួយនឹងទឹកឯកសារគ្រប់បងប្អូនឈៀកពន្ធផ្លូវគឺនៅមានសុពលភាពទាំងអស់ផងដែរឈៀក2021បងរួចរាល់ជាស្រេចបាទនៅស្រស់ស្អាតបងប្អូនអញ្ចឹងខ្ញុំបាននាំមើលខាងក្នុងបន្តិចបាទឡាននេះគឺអត់ទាស់ទេបងប្អូនបាទឡានសំណុំឃ្លាំងតែម្ដងបាទជាមួយខាងក្នុងគឺនៅស្រស់ស្អាតបងប្អូនបាទស្រស់ស្អាតមែនទែនបាទគ្រឿងជួរស្រោមពុកអីលេងរួចរាល់ជាស្អាតបាទអញ្ចឹងបងប្អូនមកឃើញនៅស្រស់ស្អាតមែនទែនបាទឡានក៏នៅស៊ីនមួយជុំបងប្អូនបាទទឹកថ្នាំអីស្រោមពុកក្នុងបាទទឹកថ្នាំសាច់ដែកបាទប្រអប់លេខម៉ាស៊ីនគឺអស់ទោះបាទឡានគឺអេមែនទែនបាទអញ្ចឹងបងប្អូនមានចំណាប់អារម្មណ៍បាទសូមរស់រានឡើងតាក់ទងមកខ្ញុំបាទលេខទូរស័ព្ទនិងតម្លៃបងប្អូនអាចខលសាកសួរបានបាទនៅព័ត៌មានលម្អិតបាទបន្តទៀតគឺរថយន្តម៉ាកToyota Corolla បងប្អូនបាទជាមួយនឹងយ៉ាន់ស្អាតមែនទែនបាទយ៉ាន់កម្ម5បងប្អូនលេងស្អាតមែនទែនយ៉ាន់បាទជាមួយនឹងពណ៌បាទពណ៌ស្លាយចាស់បងប្អូនបាទគឺស្រស់ស្អាតមែនទែនឡាននេះក៏ដូចគ្នាដែរគឺនៅផ្លាកលេខភ្នំពេញ 2A 60គុត39បាទឡានស្រស់ស្អាតមែនទែនបាទទាំងទឹកថ្នាំទាំងសាច់ដែកបាទគឺនៅស្អាតបងប្អូនអញ្ចឹងរស់ឡើងបងប្អូនចាប់អារម្មណ៍អាចធ្វើការទំនាក់ទំនងបានបាទឈៀកពន្ធផ្លូវគឺរួចរាល់ជាស្រេចបាទទឹកថ្នាំក៏នៅអេមជុំតែម្ដងបងប្អូនអត់មានស្លេកស្លកហើពណ៌ទេបាទក៏នៅស្រស់ស្អាតបាទឡានមានកាងខាងក្រោយទៀតជាមួយនឹងស្តុបខាងក្រោយក៏នៅស្អាតផងដែរបាទគុជស្តុបគុជខ្យងលេងរួចរាល់ជាស្រេចអញ្ចឹងឡាននេះក៏នៅស្អាតបងប្អូនបាទបងប្អូនមកឃើញនៅមួយជុំតែម្ដងទឹកថ្នាំបាទអត់មានស្លេកស្លកឆ្កូតកន្លែងណាទេបាទបាទអញ្ចឹងបងប្អូនចង់ដឹងព័ត៌មានលម្អិតបាទអាចធ្វើការសាកសួរខ្ញុំបានបាទលេខទូរស័ព្ទនិងតម្លៃខ្ញុំបានដាក់នៅខាងក្រោមវីដេអូផងដែរអញ្ចឹងឡាននេះគឺនៅស្រស់ស្អាតមែនទែនបាទបន្តទៀតគឺមានពណ៌ទឹកមាសបងប្អូនបាទ Corolla ពណ៌ទឹកមាសឆ្នាំ 96បាទផ្លាកលេខខេត្តស្វាយរៀង 2A 6189ផ្លាកលេខ QR code ផ្លាកជន់ថ្មីបាទផ្លាកលេខស្អាតឡាននេះគឺមានកាមេរ៉ាមុខក្រោយបាទពណ៌មាសស្រស់ស្អាតមែនទែនបាទចឹងទាំងសាច់ដែកទឹកថ្នាំសបកកងយ៉ាន់គឺនៅស្អាតទាំងអស់បងប្អូនបាទឡានក៏នឹងអេមណាស់ហើយឯកសារគឺអត់ទាស់ទេឯកសារគ្រប់ទាំងអស់ផងដែរបាទជាមួយនឹងឡើងគឺបិទ UV បាទការពារកម្ដៅថ្ងៃរួចរាល់ជាស្រេចទៀតបាទអញ្ចឹងនៅស្រស់ស្អាត
ចឹងបើសិនបងប្អូនចាប់អារម្មណ៍មួយណាបាទអាចធ្វើការសាកសួរបាទបានលេខទូរស័ព្ទខ្ញុំបាទបានដាក់ក្រោមវីដេអូផងដែរបាទខាងក្រោយឡាននេះបងឃើញនៅមួយជុំទៅម្ដងទឹកថ្នាំបាទសាច់ដែកគឺនេះជូនគឺអត់មានបញ្ហាទេចឹងម៉ាស៊ីនគឺឆេះស្រួលបាទសម្រាប់កញ្ចក់គឺនៅស៊ីនមួយជុំបាទលេខកូដនៅមួយជុំទៅម្ដងបាទអត់ទាន់មានការផ្លាស់ប្ដូរទេបាទសម្រាប់ខាងក្នុងបងប្អូនបាទខាងក្នុងគឺនៅលឿងតែម្ដងបាទស្រោមពូកក៏ដូចជាស្រោមតាប់ឡូនៅថ្មីអត់មានស្លេកស្លោឆ្កូតទេបាទគឺនៅមួយអេមតែម្ដងឡាននេះបាទអញ្ចឹងបងប្អូនមានចំណាប់អារម្មណ៍បាទអាចរត់ឡើងធ្វើការខលសាកសួរមកខ្ញុំបាទបាននៅព័ត៌មានលម្អិតឬក៏បងប្អូនណាត់មកមើលនៅកន្លែងបងប្អូនផ្ទាល់បាទទីតាំងនៅរាជធានីភ្នំពេញបាទអញ្ចឹងឡានក៏នៅស្រស់ស្អាតបងប្អូនមកឃើញហើយបាទអញ្ចឹងបន្តមកតាមដានជាមួយខ្ញុំបាទទៀតបាទឡានគ្រឿងនេះគឺកាំរីឆ្លាមបងប្អូនបាទផ្លាកលេខភ្នំពេញបាទ 2M 34 37បាទឡានពណ៌ទឹកមាសស្រស់ស្អាតបាទអញ្ចឹងបងប្អូនណាដែលចង់បានកាមេរ៉ាឆ្លាមបាទរស់រានឡើងនេះស្អាតដែរមួយគ្រឿងនេះបាទឡានគឺទឹកថ្នាំនៅមួយជុំតែម្ដងបាទមានស្លេកស្លក់ឆ្កូតទេបាទនៅស្អាតបាទបងប្អូនមកឃើញហើយបាទនៅស្អាតមែនទេបាទចឹងឡានគឺអត់មានប្រវត្តិស្ងោរដូរពណ៌ទេបាទគឺនៅពណ៌ស៊ីនពណ៌ទឹកមាសនៅមួយជុំតែម្ដងអត់មានបញ្ហាផ្ទុះស្លេកស្លក់ឆ្កូតទេបាទនៅមួយជុំតែម្ដងឯកសារគ្រប់បាទឡាននេះចឹងរស់រានឡើងបងប្អូនដែលចាប់អារម្មណ៍កាមេរ៉ាឆ្លាមបាទរស់រានឡើងបាទអាចធ្វើការសាកសួរខ្ញុំបានបាទសម្រាប់ខាងក្នុងគឺនៅស្អាតផងដែរបងប្អូនដៃជញ្ជាំងទ្វារបាទសងខាងក៏នៅថ្មីក្លោកកលៀតអីបាទខាងក្នុងក៏នៅថ្មីផងដែរបងអត់មានបញ្ហាទេឡានបាទនៅស្អាតចឹងបងប្អូនពុកម៉ែដែលនៅតាមបណ្ដាខេត្តបាទដែលបានមើលហើយបាទចាប់អារម្មណ៍អាចធ្វើការខលសាកសួរបានចំពោះតម្លៃក៏ដូចជាព័ត៌មានលម្អិតបាទខ្ញុំបាទនឹងឆ្លើយតបគ្រប់ពេលវេលាផងដែរចឹងឡាននេះបងឃើញក្លុកកលៀតនៅស្អាតបាទកន្លែងសាំងបត់ដោយអ៊ីណុកបាទទៀតបាទស្អាតមែនទែនចឹងបងប្អូនចាប់អារម្មណ៍រស់រានឡើងបាទបន្តទៀតគឺមានមួយគ្រឿងទៀតគឺម៉ាកToyota Tacoma បងប្អូនបាទម៉ាក Tacoma បាទជាឆ្នាំ2003បាទជាប្រភេទឡាន pick up ឡានដឹកបាទបងប្អូនណាដែលចង់បានទុកដឹកអីវ៉ាន់ឬក៏ជិះជាលក្ខណៈ cruiser បាទអាចមើលបានឡាននេះក៏នៅស្រស់ស្អាតមែនទែនបាទឡានគឺប្រើតិចទេបាទឡានខ្ញុំបាទទៅកាត់បានពីអ្នកជិះបាទថ្មីអញ្ចឹងឡាននៅស្អាតច្រើនបងប្អូនផ្លាកលេខ2អក្សរទៀតភ្នំពេញ AF បាទ7113បងប្អូនបាទអញ្ចឹងឡានស្អាតតាកូម៉ាឆ្នាំ2003បងប្អូនរស់ឡើងឡាននេះគឺជាប្រភេទឡានអូតូកាពីតាបងប្អូនម៉ាស៊ីន6បាទគឺឡានស្អាតអូតូកាពីតាជាបងប្អូនបានដឹងគឺជាប្រភេទឡានដឹកបងប្អូនណាអញ្ចឹងជាមួយនឹងក្លុកកលៀតសាច់ដាច់អីអត់ទោះបងឡាននេះបាទឯកសារគ្រប់ផងដែរបាទតាកូម៉ាឆ្នាំ2003បាទរស់ឡើងបាទឡានគឺរៀបចំរួចរាល់ជាស្រេចបាទពុកម៉ែបងប្អូនយកទៅគឺបាទមិនបាច់ចំណាយថវិកាឬក៏ពេលវេលាបាទរៀបចំឲ្យទៀតទេបាទព្រោះឡាននេះគឺនៅរៀបចំរួចរាល់ហើយបាទគឺស្រស់ស្អាតមែនទែនទាំងមុខទាំងក្រោយឆ្វេងស្ដាំបាទខាងលើបាទនៅទឹកថ្នាំគឺនៅមួយជុំតែម្ដងបាទសាច់ដែកគឺអត់ទាស់ទេបាទស្តុបក្រោយនៅថ្មីអត់មានបែកបាក់ទេបាទគ្រឿងជួរត្រង់ខាងក្រោយនៅថ្មីអត់មានបែកបាក់អីទេបាទនៅថ្មីតែម្ដងចឹងសម្រាប់ព័ត៌មានលម្អិតបងប្អូនអំពីរថយន្តតាកូម៉ានេះអាចធ្វើការសាកសួរខ្ញុំបាទបានបាទឆ្នាំបងប្អូនមកឃើញនៅអាឡងស្រលតែម្ដងបាទសាច់ដែកហាប់ណែនបាទទឹកឆ្នាំក៏នៅមួយជុំបងប្អូនមកឃើញនៅស្រស់ស្អាតឆ្នាំ2003បាទជាមួយនឹងចង្គៀងលេងឡាហ្សែរួចស្រេចបាទអញ្ចឹងបងប្អូនយកទៅគឺមិនបាច់ចំណាយពេលរៀបចំទៅទៀតទេឡាននេះស្រស់ស្អាតហើយបាទគឺលេខកូដកញ្ចក់នៅមួយជុំបងប្អូនបាទលេខកូដកញ្ចក់បាទឡាននេះគឺសូមបញ្ជាក់ជូនបាទឡានម៉ាស៊ីន6អូតូកាពីតាបងប្អូនបាទឡានអូតូកាពីតាឆ្នាំ2003បាទអញ្ចឹងបងប្អូនណាដែលចាប់អារម្មណ៍បាទប្រភេទឡានដឹកបាទរស់រានឡើងបាទឡាននេះក៏នៅស្អាតមែនទែនសម្រាប់ព័ត៌មានលម្អិតបាទអាចធ្វើការសាកសួរបានបាទលេខទូរស័ព្ទដាក់ខាងក្រោមវីដេអូរួចរាល់ជាស្រេចបាទជាចុងក្រោយបាទគឺជាប្រភេទឡានលក្ខណៈ cruiser បងប្អូនបាទគឺ CRV ឆ្នាំ2002ពណ៌ទឹកប្រាក់បាទឡានគឺនៅស៊ីនមួយជុំតែម្ដងទឹកថ្នាំបាទផ្លាកលេខភ្នំពេញ 2X0609 បាទផ្លាកលេខស្អាតមែនទែនបាទជាមួយនឹង
ទឹកថ្នាំបងប្អូនមកឃើញនៅភ្លឹងបាទនៅស្រស់ស្អាតមែនទែនជាមួយនឹងចង្គៀងខាងមុខគឺនៅភ្លឺថ្លាបាទអត់មានបែកបាក់ស្លេកស្លោកទេទឹកថ្នាំគឺអត់មានប្រវត្តិស្ងោរដូរពួរទេបាទសាច់ដែកទាំងទឹកថ្នាំទាំងម៉ាស៊ីនប្រអប់លេខគឺធានាជូនឡានគឺនៅសំណុំតែម្ដងបាទជាមួយនឹងយ៉ាន់គឺយ៉ាន់លេខស្អាតសបកកង់ថ្មីផងដែរបាទយ៉ាន់ស្អាតបងប្អូនបាទយ៉ាន់ស្អាតសបកកង់ថ្មីអញ្ចឹងឡាននេះបងប្អូនយកទៅគឺបាទជិះតែម្ដងមិនបាច់ចំណាយពេលឲ្យរៀបចំឲ្យទៀតទេបាទព្រោះឡាននេះរៀបចំរួចរាល់ហើយទាំងក្នុងទាំងក្រៅគឺស្អាតមែនទែនអញ្ចឹងសម្រាប់ឯកសារគ្រប់ផងដែរបងប្អូនបាទអត់មានបញ្ហាទេបាទទឹកថ្នាំគឺនៅបាទមកជុំមែនទែនបាទទាំងក្រោយបាទនៅស្អាតអត់មានបញ្ហាទេបងប្អូននិយាយទៅឡានគឺនៅសំណុំស៊ីនតែម្ដងបងប្អូនបាទនេះសបៃកៅនៅដែរបាទកៅស៊ីនបាទអត់ទាន់បាត់តាណាទេបាទនៅស៊ីនមែនទឹកថ្នាំក៏នៅមកជុំបងប្អូនអញ្ចឹងសម្រាប់បងប្អូនដែលចង់បានទុកជិះជាលក្ខណៈគ្រួសារបងប្អូនរស់រត់ឡើងបាទឡាននេះនៅស្អាតបាទសំបីកញ្ចក់លេខកូដនៅមកជុំបងប្អូនបាទ Honda បាទ Honda បាទនៅមកជុំតែម្ដងបាទដោយសារជប់ឡុកច្បាប់អូបាទអញ្ចឹងខាងក្នុងបងប្អូនមើលឃើញនៅថ្មីបាទទាំងតាប់ឡូទាំងអីបាទមញ៉េថាច់ទៀតបាទនៅថ្មីមែនទែនឡាននេះបាទរស់រត់ឡើងស្រោមពូកអីនៅថ្មីមែនទែនបាទទោះកន្លែងណាទេបាទឡាននេះបើសិនជាបងប្អូនចាប់អារម្មណ៍បាទអាចធ្វើការសាកសួរខ្ញុំបានបាទឡានគឺលេងរៀបចំរួចរាល់ហើយអញ្ចឹងបងប្អូនចំណេញថវិកាបាទមិនបាច់ចំណាយពេលឲ្យរៀបចំឲ្យទៀតទេបាទគឺបងប្អូនយកទៅប្រើប្រាស់តែម្ដងបាទសម្រាប់ឡាននេះគឺលោកកលៀតបងប្អូនបានឃើញនៅថ្មីនៅស្អាតបាទសំណុំស៊ីនតែម្ដងអញ្ចឹងជញ្ជាំងទ្វារសងខាងនៅថ្មីដែរបងប្អូនលោកកលៀតនៅថ្មីឡាននេះបាទអញ្ចឹងសម្រាប់បងប្អូនបាទដែលចង់បានទុកជិះជាលក្ខណៈគ្រួសាររស់រន់ឡើងបងប្អូនបាទអញ្ចឹងសម្រាប់ព័ត៌មានលម្អិតបន្ថែមបាទអាចធ្វើការសាកសួរខ្ញុំបានគ្រប់ពេលវេលាបាទអញ្ចឹងខ្ញុំបាទធ្វើការថត live លម្អិតជូនបងប្អូនគ្រប់កលៀតក៏ដូចជាគ្រប់ឡានអស់ហើយបាទបើសិនជាបងប្អូនចាប់អារម្មណ៍ឡានមួយណាបាទអាចធ្វើការសាកសួរខ្ញុំបានបាទគ្រប់ពេលវេលាផងដែរចា៎បាទជាចុងក្រោយបាទខ្ញុំបាទសូមអរគុណទៅដល់ពុកម៉ែបងប្អូនដែលតែងតែចំណាយពេលវេលាបាទតាមដានរកការ live របស់ខ្ញុំបាទបើសិនជាខ្ញុំបាទធ្វើការទៅថតទៅមានពាក្យសម្ដីខុសឆ្គងកន្លែងណាបាទសូមខន្តីអភ័យទោសបាទសម្រាប់ពុកម៉ែបងប្អូនថ្មីដែលចូលមកកាន់ channel ខ្ញុំបាទដែលមិនទាន់បានចុចអក្សរ subscribe និងដាក់សញ្ញារូបកណ្ដឹងបាទសូមបងប្អូនចុចម្នាក់មួយបាទដើម្បីទទួលបាននៅព័ត៌មានថ្មីបន្តិចថ្មីមកដែរបាទខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាបាទ